ទំនៀមលោកពូថារីមនុស្សតាគៀមខាចង្ការខ្លីជង្គង់វិស័យភ្នែកមន់ព្រៃបាទដំណើរដំរីសំដីល្អរៀងធំសំប៉ោងក្តៅសំពូចម្រាមដៃដូចទូចនឹងចាំងក្រមុខក្រៃជង្គង់ក្រាញ់ច្រើនធ្វើចោលមាត់សេកភ្នែកសក្រដល់ចាស់រីមនុស្សខ្លួនខ្លីសំដីឈ្មោះរៀងទីក្រអូសមុខអ៊ូតណាស់មុខស្រស់ប្រព្រំជាចាំក្រាស់មុខច្រើនចេះច្បាស់លាស់សេចក្តី៣មុខនិង៣ត្រូវជា៦៦ដកនៅ៦ត្រូវជា0 0ត្រូវចំចំណុចចំចាស់សវណ្ណសាសនានាំឲ្យញាក់ចិត្តខំអន្តរាយព្រួយទុកសាភ្នែករបស់តាឯងនេះមើលឲ្យដឹងថាចាញ់ច្រាប់អ្នកជិតខាងងំទុកអន្តរាយដល់ខ្លួនវិណាសន្តិសុខអូយហេតើទៅវិញអាយ៉ាតាក្រូចទូទាយពីនោះណាមិនសរសើរអាចារ្យថាពលត្រូវប្រពន្ធយ៉ាងនេះបើប្រៀបនឹងសត្វទាំងឡាយចតុបាទទាំងឡាយគឺជារាជសីអាតែលេខពីឥឡូវគេយកប្រពន្ធមកថ្មីហើយណាសាហាវជាងមុន100ដងចុះប្រពន្ធគ្រួសារគេតាអើយោអាណាយោទៅយើងនៅតែយើងសក់តែយើងទៅយើងទៅរឿងនេះទេយើងទៀតជួបគ្នាមិនយកខ្លាមកម្ដងហ្នឹងឯគេរិទ្ធស័យអូនូតែលេខ2មានប្រពន្ធថ្មីហើយជាអបោរិទ្ធស័យឆៃអស់គ្រប់សានធ្វើឲ្យតែក្រូចនៅមិនសុខមិនស្រណុកចិត្តតើប្រពន្ធខ្ញុំជានរណាខំខំខំស្អីជឿបើកមកបើកមកអូយរបើយោយលើតើប្រពន្ធថ្មីរបស់ផ្ទះលេខ2ជានរណាសូមរង់ចាំទស្សនាកម្មវិធីផ្ទះលេខ1ផ្ទះលេខ2ខ្សែជូនទស្សនារីរាល់ថ្ងៃអាទិត្យពេលម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលខ្សែជូនទស្សនាឡើងវិញរីរាល់ថ្ងៃសៅរ៍ពេលម៉ោង2ដល់ម៉ោង3រសៀលតាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់ផ្ទះលេខ1ផ្ទះលេខ2នាំមកជូនដោយអញ្ជើវាយផ្សំពីអង្គរបាត់ដំបងដល់លបីលបាញជាទីមោទនៈរបស់ខ្មែរយើងរ៉ូឌីរ៉ូឌីបន្ថែមរសជាតិស្លាយក្លិនឈ្ងុយឆ្ងាញ់រ៉ូឌីរ៉ូឌី